ចរងអូបានបាក់សង្កត់យុវជនម្នាក់ស្លាប់យ៉ាងអាណោចអាធមខណៈកំពុងបងសំណាញមុខចាប់ត្រីចរងអូបានបាក់សង្កត់ទៅលើបរិសុទ្ធម្នាក់ស្លាប់ភ្លៀមភ្លៀមនៅកន្លែងកើតហេតុកាលពីវេលាម៉ោង5:30នាទីថ្ងៃទី4ខែមេសាឆ្នាំ2021នៅចំណុចស្ពានតូចស្ថិតនៅក្នុងភូមិរហាលឃុំតាសៀមស្រុកស្វាយលើខេត្តសៀមរាបសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះចក់ចែមអាយុ21ឆ្នាំរស់នៅភូមិរហាលឃុំតាសៀមស្រុកស្វាយលើខេត្តសៀមរាប ជុំវិញករណីនេះអពុករបស់ជុនរងគ្រោះឈ្មោះហ៊ុនច័កបានបកស្រាយបំភ្លឺថាមុនពេលកើតហេតុខ្ញុំបាននាំកូនទៅបងសំណាញ់នៅស្ពានតូចប្រហែលម៉ោង1 30នាទីរសៀលរហូតដល់ម៉ោង5 30នាទីល្ងាចស្រាប់តែកូនរបស់ខ្ញុំបានយកសំណាញ់ទៅក្របនៅនឹងច្រាំងក្រោមគំឫសីហើយខ្ញុំក៏នៅក្បែរនោះដែរពេលកំពុងតែ mu ជរាវស្រវាររោគត្រីស្រាប់តែបាក់មាត់ច្រាំងសង្កត់មកលើកូនខ្ញុំតែម្ដងបន្ទាប់មកឈ្មោះហ៊ុនច័កក៏បានរាយការណ៍ជូនសមាតកម្ម នឹងបានហៅ ax មក យកកូនរបស់ខ្លួនចេញពីក្នុងទឹកកំឡុងចំនៀងបច្ចេកទេសពីនិតឃើញថាសពមានស្លាកស្នាមដាច់រលាត់នៅខាងលើភ្នែកនិងខ្ទង់ជ្រមោះដែលបណ្ដាលមកពីការបាក់សង្កត់នៃច្រាំងអូនោះយោងតាមការថេនីអះអាងរបស់ឪពុកជំនុំរងគ្រោះបានបញ្ជាក់ថាកូនរបស់ខ្លួនពិតជាត្រូវបានបាក់ច្រាំងអូសង្កត់ស្លាប់ពិតប្រកបមែនពុំមានពាក្យប៉ុនករណីបាត់ល្មើសព្រមតន់អអ្វីឡើយកម្លាំងសមត្ថកិច្ចក៏បានបញ្ជាក់ដែរថាក្រោយការពិនិត្យរួចពុំឃើញមានអ្វីពាក្យប៉ុននិងករណីបាត់ល្មើសព្រមតន់នោះទេ តើប្រកាសជូនរងគ្រួសារឲ្យក្រុមគ្រួសារយកតើធ្វើបន្តតាមប្រប័យនេះពីនាងខ្ញុំសំអូនដាក់ Tham News